លើសពីចំណេញហើយចំណេញបានទាំងសាប៊ូល្អយកទៅប្រើម្សៅសាប៊ូកាត់ក្អែលសេដ្ឋីធីយកទៅប្រើហើយបានទាំងកំប៉ុងនេះបាទយកទៅទុកប្រើប្រាស់លោកអ្នកបងប្អូនអាចយកទៅដាក់ទឹកយកទៅដាក់ខ្ចប់អីវ៉ាន់ដាំជីដាំខ្ទឹមយ៉ាងហោចណាស់ក៏លក់អេតចាយបានដែរបើយើងប្រើថង់អាចធ្វើឲ្យផ្លាស្ទិកកាន់តែកើនឡើងតែអានេះទោះបីផ្លាស្ទិកតែផ្លាស្ទិកយកទៅប្រើបានយកទៅកែច្នៃឡើងវិញបានកុំភ្លេចជាមួយនឹងផលិតផលសាប៊ូសេដ្ឋីធីបាទគឺជាសាប៊ូម្សៅប្រភេទម្សៅកាត់ក្អែលមានគុណភាពល្អត្រាំទឹកតែ15នាទីគឺជ្រះស្អាតតែម្ដងបាទអញ្ចឹងលោកអ្នកបងប្អូនចង់បានបាទទាំងលក់ដុំលក់រាយជាពិសេសដេប៉ូលោកអ្នកបងប្អូនអាច chat ចូល page ដើម្បីទទួលបាននូវព័ត៌មាននិងតម្លៃពិសេសជូនលោកអ្នកបងប្អូនកុំភ្លេចណាគាំទ្រផលិតផលខ្មែរគឺជួយឲ្យប្រជាពលរដ្ឋខ្មែរមានការងារធ្វើ។